តោះឥឡូវហ្នឹងម៉ាមីធ្វើដំណើរទៅរកប្រធានផ្នែកផ្សារតាមផ្សារទំនើបនីមួយៗអញ្ចឹងតែមើលពួកគាត់ទាំងអស់គ្នាសួស្តីអូនសួស្តីអូនឯងអឺមេ store មែនទេ? អត់ទេមែនមេស្ មែន ទ នោះមិនមែន store ចុះ PI ហ្នឹង PI ហ្នឹង PI អឺផ្នែកអីដែរ? ខ្ញុំ supervisor store។ supervisor ទៅបានថាកាន់ផ្សារទំនើបមួយមួយត្រូវហ៎? បាទបាទ ហើយអឺបងសុំសួរបងអូនឯងណាធ្លាប់ស្គាល់បងពីមុនមកអត់? ហើយអត់ទេបង។ អត់ស្គាល់ទេនេះនិយាយការប៉ិតណាហ្នឹងហើយចុះឥឡូវថ្ងៃហ្នឹងស្គាល់នៅ? ស្គាល់ទេបង។ ណាគេមកឥឡូវបងនាំទៅមើលផលិតផលបង OK អញ្ចឹងនាំអឺ supervisor ទៅមើលផលិតផលព្រោះស្អីគាត់ថាអត់ដែរស្គាល់ទេថ្ងៃហ្នឹងអ៊ូអខ្លាំងមែនតើណាផ្សារឃើញទេឥឡូវអូនឯងមកស្គាល់ផលិតផលបងហ៎អូនឯងអត់ស្គាល់បងដូចអត់ស្គាល់ម៉ាមី seafood អញ្ចឹងហ៎ ដែរនេះផលិតផលបង OK អូនផលិតផលបងម៉ាមី seafood អញ្ចឹងមានគ្រឿងសមុទ្រទាំងអស់ឥឡូវថ្ងៃហ្នឹងណាអូនឯងបានជួបបងគឺបងប៉ាវអូនឯងឥឡូវអូនឯងចង់ញ៉ាំមួយណាយកអូនយកញ៉ាំមួយណាយកយកមួយហ្នឹងបាក់ទូអូនបាក់ទូ ឲ្យអូនឯងបានភ្លក់ដោយសារអូនឯងដែរបានស្គាល់ឥឡូវស្គាល់ហើយអូនណាហើយទៅវិញទៅចុច follow ម៉ាមី seafood ផងណា OK តែឥឡូវស្រឡាញ់មួយណាញ៉ាំមួយហ្នឹងមានអូនខ្យងប៉ារ៉ាទឹកស្អ៊ីវខ្យងប៉ារ៉ាទឹកត្រីបុកអឺមានប៉ៅហឺមានបកាមានដៃមឹកទឹកត្រីបុកអូនឯងឥឡូវអូនឯងបបាក់បាញ់ចុះអូនឯងគិតថាទឹកស្អ៊ីវទឹកទឹកត្រីបុកចង់ញ៉ាំមួយណាអានេះបកាទឹកត្រីបុក បាទបាទ OK អញ្ចឹងចង់ញ៉ាំបកាហ៎? បាទ។ ហើយឥឡូវយកញ៉ាំពេលណាដែរ? តិចទៀតបង។ ទុកបាយថ្ងៃត្រង់ហ៎? បាទបាទបាយថ្ងៃត្រង់បងបាទបាទ។ នេះអញ្ចឹងបង្គាទឹកត្រីបុក។